យើងជួបគ្នាជាគូសង្សារមានមេត្រីក្តីស្នេហាសែនសុខាពុំដែលអាចចិត្តស្មោះស្ម័គ្រពេកក្រៃអោកៅបងព្រែញួនល្អស្និទ្ធរួមគ្នាឲ្យអង្គែងយូជាគូក្រងឥតសើមងជាមួយបងជាសង្សានឥតរំខានតាកែវអើ
ំបងពីអតីតបណ្ដាលនាំចិត្តឲ្យគិតថានឹងកាត់ដាច់មិនដាច់ដែរនឹងបែកនឹងមិនបាត់បានខំរំខានក្នុងអរ៉ាបងសែនស្រណសំដែងពីរួមចេញក្នុងអត់តងមានស្រីណាស់មកកាលនៅទុំនេះក្មេងដូចនេះThank you.
นิสัยThank you.